ក្រោយពីឪពុកម្ដាយកាត់រួចហើយបាទអញ្ជើញភ្ញៀវយើងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសបាទអញ្ជើញឡើងកាត់បន្តទៀតបាទI'm sorry.